ចៅក្រមតុលាការកំពូលបានចាត់ទុកការចោទប្រកាន់របស់តុលាការជាន់ទាបទៅលើសកម្មជនសង្គមចំនួន 9នាក់ជាការត្រឹមត្រូវនិងបានអង្គការសារដីការប្រមត្តនរបស់សាលាឧទ្ធរទុកជាបានការពួកគេទាំង 9នាក់ត្រូវបានចោទពីបទញុះញង់ឲ្យមានភាពពុកពោដោយសន្និសីទសង្គមតេតងនឹងសកម្មភាពតវ៉ារបស់ពួកគេទាមទារឲ្យដោះលែងអតីតមេដឹកនាំសហជីពលោករងឈុននៅថ្ងៃពុធនេះលោកគង់ស្រីមប្រធានក្រុមប្រឹក្សាជំរុំជម្រះតុលាការកំពូលបានអានតាមខ្លឹមសារដែលជាការ យល់ឃើញរបស់តុលាការកំពូលថាសកម្មភាពរបស់សកម្មជនទាំងអស់នោះដែលលើកបដាការផ្សព្វផ្សាយជាវីដេអូតាមប្រព័ន្ធផ្សព្វផ្សាយនិងការដាក់ស្រែកទាមទារឲ្យដោះលែងលោករងឈុននៅខាងមុខសាលាដំបងរាជធានីភ្នំពេញអំឡុងឆ្នាំ2020មិនមែនជាការអនុវត្តសិទ្ធិត្រឹមត្រូវតាមច្បាប់នោះទេព្រោះសកម្មភាពនោះអាចបំពានឹងប៉ះពាល់សិទ្ធិដល់អ្នកដទៃបាន លោកគង់ស្រីមឲ្យដឹងថាភ័ស្តុតាងដាក់បន្ទុកគឺដោយសារមនុស្សមួយចំនួនក្នុងចំណោមពួកគេមានទំនាក់ទំនងជាមួយអតីតមន្ត្រីជាន់ខ្ពស់និងអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសដូចជាលោកហូវាន់លោកអូចាន់រិតនិងលោកគង់សុភា លោកអះអាងថាពួកគេបានរៀបចំផែនការប្រមូលផ្ដុំនិងទាមទារឲ្យដោះលែងលោករងឈុននិងអ្នកផ្សេងទៀតបើតាមលោកចៅក្រមសកម្មភាពទាំងនោះអាចបង្កទៅជាការញុះញង់ឲ្យមានភាពពុកវរដោយសន្តិសុខសង្គមបានបើទោះបីជាពេលធ្វើសកម្មភាពនោះមិនទាន់បានសម្រេចក៏ដោយបន្ថែមពីនេះលោកគង់ស្រីមលើកឡើងថាសកម្មភាពទាំងនោះក៏ជាការដាក់សម្ពាធដល់តុលាការនិងអាចញុះញង់ឲ្យពលរដ្ឋចូលរួមសកម្មភាពដែលអាចបង្កភាពពុកវរក្នុងសង្គមនិងប្រព្រឹត្តបទល្មើសបាន លោកថាឡាវីអាយុ23ឆ្នាំសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរជាសកម្មជនម្នាក់ក្នុងចំណោម9នាក់ដែលត្រូវបានកាត់ទោសបានចូលទៅស្ដាប់ការប្រកាសសារដីការបស់តុលាការកំពូលចាត់ទុកថាសេចក្តីសម្រេចរបស់តុលាការជារឿងអយុត្តិធម៌សម្រាប់សកម្មជនសង្គមលោកក៏ចាត់ទុកថាការចោទប្រកាន់ពីបទញុះញង់នេះជាការគាបសង្កត់សិទ្ធិសេរីភាពនៃការបញ្ចេញមតិរបស់ប្រជាពលរដ្ឋ បើតាមសកម្មជនរូបនោះសកម្មភាពរបស់លោកមិនមានបំណងប្រឆាំងឬផ្ដួលរំលំនរណាម្នាក់ឡើយ ក្នុងនាមជាសកម្មជនម្នាក់ដែលខ្ញុំមើលឃើញតាមវាមានបញ្ហាសង្គមកើតឡើងខ្ញុំមិនតែមានចង់បានតម្លៃទូនទីណាមួយហើយក៏មិនចង់បានការលើកទឹកចិត្តស្អីតសើស្អីពីណាវិន័យដែរគ្រាន់តែដោះស្រាយទៅបញ្ហាខ្ញុំលើកមកហើយតែមួយពីរបីបួនពីការណាស្អីជួយតែដោះស្រាយទៅគ្មានបំណងទៅប្រឆាំងអ្នកឯងគ្មានបំណងទៅប្រឆាំងរដ្ឋាភិបាលគ្មានបំណងទៅផ្ដួលរំលំស្អីទេពួកយើងគ្រាន់តែជាយុវជនប្រមាណអ្នកឯងលោករិះគន់ថាបើក្រាន់
mình chẳng mình khơi cả ba sát lục cho bạc mình cho tới bẩm chẳng khơi pin po rót đại trên tam phơi thôi cột để cam chỉ tam nó mạch đại miên đi lục cho mong tới vừa đã có mọi miên ba tham miên thêm cả đại năng tạm ở đây chân bắt tốc đoàn đẹp vừa và cả cho bạc bằng tiền đó thêm bạc mà tới đây bảo khi đi làm cả thằng biết đôi vừa mai mà pe đại ba thằng quỳ mới hộp còng cả à cha cháu còng cả ở từ lôi chi chấm này lục môn sập hé ai dụ một phay bầm bay chín năm à tây tại dụ bị chôn mười rồi để trái nâng ban chỉ bắn chi bờ thiên cầm nẹt sai chỉ đầu bay khmê đại mong sắp ca bạc cả sa đại ca rộp bát tô la ca cầm phù đại chặt tục thả ca sầm ra rộp bát tô la ca chỉ chăn tiên ưu sét rộp bát trái cầm lục thả tô la ca sa la đầm bốn mình ban lực âm pi ăn chụp bắp chăn tì bên tai tô la ca cầm phù ban phải lơ miệt tra mà phay bầm mũi đại cầm lịch tệ vị thi prom toán đại trang âm pi sa hạ cha ray sắm cùng nết đại trăng chầm nội ní hạ chỉ cả đã bận tục thôn cá thưa là bong bong chung một thi chua phê này tẹt tôi thì môi luôn hô văn đang kháng khiển nó cho bọc tròn môi giờ rồi bọc tròn cho môi dướng vì tay chỉ chợ vì tay chỉ chặt tục thai chia bọn là mơ luôn sao còn đất tự ngọt nè thấy vì tay chia bọn là mơ nhung nhung hay là đòi hai cái đây dương đẹp nhất cứ giờ đang khôn bọn đang thả dướng từ bèo con thì môi nhẹ khang nát đi môi dướng máu con ta ăn được vót một màu khó mở nhẹ khát con máu ta cho lên nhẹ khát con nơi bắt được con nơi mình thưa ấy phong và tại nơi ta chóp bia tha hạ cha đây nên cầm bật này chẳng bia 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 chỉ ca lực lao bóng cho ba bò sả la ca của phú ở ninh dương sau sân ai đại dương kết tha ca lực lao này việt đạo vật tục ở dương thung nguồn chừng môn thấy trao dương tới chóp chừng môi nên nhận hàng cai của tê đại dương đại ai những chỉ bọn lũ mưa thông thông to từ một tiết lục môn sập hé bên chị thả lục tàu ban chập khuôn ca bị khai cả nhà chín năm bị bò mập thấy cầm bớt chót nhung nhung hai tô la ca bận tì tô đã quân tên này kia mập thấy khai tô la ca đầm rơi ở ăn nô vật tô không quân tên này kia chấm nôn đập bốn khai hai tô xe sờ tàu chúa xả là bong lục sơn sáng cả rana nẹn non bị sa ma công sệt manu á
ad hoc ថ្លែងថាប្រសិនបើការជួបជុំសម្ដែងមតិទទួលរងការចោទប្រកាន់តាមផ្លូវតុលាការនោះវានឹងក្លាយទៅជាសម្ពាធផ្លូវច្បាប់សម្រាប់ប្រជាពលរដ្ឋព្រោះការជួបជុំសម្ដែងមតិជាមធ្យោបាយមួយនៅក្នុងសង្គមប្រជាធិបតេយ្យលោកបន្ថែមថាករណីនេះបានបង្ហាញនូវភាពជំរងចម្រាស់រវាងអ្នកប្រតិបត្តិច្បាប់និងអ្នកប្រើប្រាស់សិទ្ធិសេរីភាពសម្ដែងមតិដែលវាធ្វើឲ្យប៉ះពាល់ដល់ការសម្ដែងមតិរបស់ប្រជាពលរដ្ឋបើសេរីភាពតពន់ទៅនឹងការជួបប្រជុំរបស់ប្រជាពលរដ្ឋឬក៏សកម្មជននានាត្រូវបានហាមឃាត់រារាំងចាត់ការតើវិធីនៃការសម្ដែងមតិរបស់ពលរដ្ឋអាចធ្វើបានទៅមធ្យោបាយណាគូបញ្ជាក់ផងដែរថានៅខែតុលាឆ្នាំ2021សាលាដំបងរាជធានីភ្នំពេញបានចោទប្រកាន់សកម្មជនសង្គមរួមមានអ្នកស្រីឈឿនដារាវីលោកហ៊ុនវណ្ណៈលោកកើតសារាយលោកថាឡាវីកញ្ញាអេងម៉ាឡៃលោកមានព្រំមនីនិងលោកមួងសុភ័ក្រនិងសកម្មជននយោបាយពីររូបគឺលោកជុំពុទ្ធីនិងលោកឈួនភេងពីបទញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមដែលបានទៀនទោសឲ្យជាប់ពន្ធនាគាររយៈពេល20ខែចំពោះសកម្មភាពតវ៉ារបស់ពួកគេក្នុងការទាមទារឲ្យដោះលែងលោករងឈុនប៉ុន្តែការនោះតុលាការបង្កប់ឲ្យព្យួរទោសមួយចំនួនដល់ពួកគេដូច្នេះពួកគេត្រូវបានដោះលែងប៉ុន្តែស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការលោករងឈុនត្រូវបានចាប់ខ្លួនកាលពីខែសីហាឆ្នាំ2020ដោយសារតែគុណការបោះបង្គោលព្រំដែនរវាងកម្ពុជានិងវៀតណាមនៅខេត្តត្បូងឃ្មុំរីឯការពីរាជធានីភ្នំពេញនាងខ្ញុំថាងស៊ីណុន VOA